ថ្ងៃមុនខ្ញុំលួចអាំងងាវញ៉ាំម្នាក់ឯងតែភ្លេចខ្លួនច្រឡំថតផងឥឡូវមានណាបែកធ្លាយដល់នារីម្នាក់នេះបដ ாய் គេខឹងថាខ្ញុំនឹងហេតុអីក៏លួចកុហលកាហាយក្តិតតែម្នាក់ឯងមិនចែកគេកាហាយដែរហើយមានមនុស្សអញ្ចឹងទៀតណោះអាគេឲ្យរស់ស្រួលអត់ចង់បានទេមកចង់បានអាកុហលកាហាយក្តិតអីណានេះអត់យល់ហើយនិយាយសិតតែចង់កាហាយច្វែបដល់ខ្ញុំដាក់ម្ទេសច្រើនអត់ឲ្យដាក់អីឲ្យដាក់តែប៉ុណ្្នឹងបានហើយខ្លាចកាហាយពេកបើអញ្ចឹងតដែរហៅថាកាហាយមិនកើតស្ដីលុយមកបេមតែចរិតអត់លះសោះនេះបើតាមចិត្តខ្ញុំឮគេនិយាយថាចង់កាហាយច្វែបខ្ញុំមិនដាក់ប៉ុណ្ណឹងទេខ្ញុំដាក់តលតហោះស្ទុយខ្ញុំដឹងថាមិនសំណំអញ្ចឹងបានខ្ញុំមិនហ៊ានទិញងាវច្រើនខ្ញុំទិញតែកន្លះគីឡូព្រោះមនុស្សនឹងបានតែអួទេធាតពិតអត់សំណំសោះហើយខ្ញុំមុនញ៉ាំរបស់ហឹលគឺត្រូវតែបឺតថ្នាំកាពះសិនព្រោះអីកាពះខ្ញុំវាអាលេះលួចអស់ហើយដោយសារតែញ៉ាំម្ទេសពេកងាវអត់ទាន់ឆ្អិនទេណាប៉ុន្តែអារម្មណ៍កញ្ជ្រុលទុកមុនសំខាន់ទិញប៊ីយ៉ែចាំទៀតថ្ងៃហ្នឹងសុំផឹកតែម្នាក់មកកំប៉ុងឯងព្រោះអីខានផឹកយូរហើយតាំងពីប្រទេសមានសក្រាមមកយើងគ្មានអារម្មណ៍ក្នុងការជួបជុំផឹកស៊ីអីអញ្ចឹងណាសូម្បីតែពេលដេកគ្មានផងចារវល់ជេសៀមពេកឡើងភ្លេចដេកមុខឡើងស្លក់ដូចឆ្កែម្នាក់ម្នាក់អាឡ័យតែនាំគ្នាសบายចិត្តភ្លេចមើលងាវងាវឡើងខ្លោចទៅចោលម្ទេសតិចអញ្ចឹងអត់កាហាយទេមើលទៅសុំតែម្នាក់មកកំប៉ុងឯណាថ្ងៃហ្នឹងអត់ឲ្យលឺនឹងទេគ្រាន់តែផ្សើមកហ្នឹងណាកុំឲ្យភ្លេចវិជាគុណភ្លេចអីភ្លេចទៅតែបើរឿងផឹកមួយគឺអត់ចង់បំភ្លេចចោលទេព្រោះជីវិតខ្ញុំរស់នៅរាល់ថ្ងៃហ្នឹងគឺដើម្បីផឹកតែមួយមុខគត់គ្រាន់ថាពេលផឹកជាមួយមនុស្សស្រីអត់ឆ្ងាញ់ទេខ្ញុំនិយាយតាមត្រង់បើផឹកជាមួយប្រុសបានឆ្ងាញ់អញ្ចឹងបានភាកច្រើនបើថាអត់ប្រុសខ្ញុំសុកចិត្តផឹកម្នាក់ឯងល្អជាងនេះកញ្ញាពីរអ្នកនេះដោយសារតែស្គាល់ផ្ទះខ្ញុំហើយតាមខ្ញុំរហូតទេបានផឹកជាមួយគុំអីគ្មានសង្ឃឹមទេហើយងាវវិញដល់ម្ទេសតិចពេកគ្មានកាហាយអីមិនតិចទេដល់អញ្ចឹងទៅអស់អារម្មណ៍ញ៉ាំបដ ாய் អញ្ចឹងប៉ុណ្្នឹងឯងចប់ bye bye។